សូមចុចទៅលើពាក្យ Subscribe រួចចុចទៅលើសញ្ញាកណ្ដឹងដើម្បីទទួលបាននូវវីដេអូថ្មីៗសូមអរគុណនីតិរឿងខ្មែរសូមជូនរឿងខ្មោចប្រពន្ធអាក្លេកាលពីវេលាកន្លងទៅនៅឯក្នុងភូមិតូចមួយមានប្តីប្រពន្ធពីរនាក់ដែលបានទៅសង់ផ្ទះនៅឯទំនប់មួយនៅដាច់ឆ្ងាយពីផ្ទះអ្នកស្រុកផ្សេងៗប្រពន្ធមានឈ្មោះថារំដួលនិងប្តីមានឈ្មោះថាក្លេអ្នកទាំងពីរនាក់នេះមានមុខរបរដាំបន្លែបន្តិចបន្តួចនៅឯសួនបន្លែឆ្លងកាត់ព្រៃក្រោយផ្ទះរបស់ពួកគេទាំងពីររំដួលដែលជាប្រពន្ធខិតខំធ្វើការងារណាស់ហើយស្រឡាញ់ប្តីរបស់នាងជាខ្លាំងចំណែកឯនាយក្លេមិនមែនជាប្តីល្អអ្វីនោះឡើយដោយសារតែគេមិនសូវខ្វល់ពីរឿងជីវភាពគ្រួសារគេនោះទេគឺគេចូលចិត្តដើរផឹកស៊ីជាមួយនឹងមិត្តភក្តិនិងយកលុយទៅលេងល្បែងអស់ជាច្រើនរាល់ថ្ងៃឲ្យតែល្ងាចឡើងមកពីធ្វើចំការវិញនាយក្លេតែងតែរត់រះដើរទៅក្នុងភូមិដើម្បីជួបជុំគ្នាផឹកហើយលេងល្បែងតលតែយប់យប់ជ្រៅទើបត្រឡប់មកផ្ទះវិញដោយជួនកាលក៏មានជាប់មកជាមួយនៅជាតិស្រវឹងដើរទាំងត្រេតត្រោតក៏មានដោយសារតែប្តីមិនល្អបែបនេះហើយធ្វើឲ្យជីវភាពគ្រួសារចេះតែដុនដាបទៅដុនដាបទៅរហូតដល់ធ្លាក់ខ្លួនលក់គេដីស្រែម៉ែឪឲ្យក្រោយរៀបការហើយនោះមកសង់ផ្ទះនៅដាច់ពីគេឯងបែបនេះលុះវេលាកន្លងទៅជាយូរខែរំដួលក៏ចាប់ផ្ដើមមានទំនុនកូននៅក្នុងផ្ទៃ5ខែហើយនៅក្នុងភូមិក៏ចាប់ផ្ដើមមានចលាចលដោយសារតែមានក្រុមចៅមួយក្រុមដែលល្បីថាចូលលួចនិងចូលប្លន់អ្នកស្រុកស្ទើរតែរាល់យប់អ្នកស្រុកអ្នកភូមិមានការផិតភ័យគ្រប់គ្រប់គ្នាជាពិសេសអ្នកដែលមានទ្រព្យសម្បត្តិច្រើនច្រើននៅក្នុងផ្ទះកាលនោះដែរក៏មានការលេចឮថាឲ្យតែយប់យប់ឡើងដឹងតែមានព្រាយខ្លាចេញពីក្នុងព្រៃដែលនៅក្បែរភូមិមកចាប់មនុស្សដើម្បីធ្វើជាចំណីអញ្ចឹងហើយនៅរៀងរាល់យប់អ្នកស្រុកអ្នកភូមិនាំគ្នាបង្កាត់ភ្លើងដើម្បីបំភ្លឺក្នុងភូមិនឹងហាម5កូនចៅមិនឲ្យចេញដើរយប់ប្រលប់នោះឡើយចំណែកឯរំដួលក៏បានឮដំណឹងនេះនឹងគេដែរហើយមានការផិតភ័យជាខ្លាំងដោយសារតែប្តីរបស់ខ្លួនឧស្សាហ៍ដើរចោលនាងស្ទើររាល់យប់ដូច្នេះហើយឲ្យតែយប់ឡើងនាងក៏ចាប់ផ្ដើមបង្កាត់ភ្លើងនៅនឹងមុខផ្ទះរបស់នាងហើយសំងំនៅក្នុងផ្ទះមិនហ៊ានចេញក្រៅនោះឡើយអស់អោអនិច្ចាជីវិតរំដួលមានប្តីដូចជាអត់ប្តីនាងសំងំនៅក្នុងផ្ទះរាល់យប់បានឮសំឡេងសត្វលលកខ្មោចយំនៅនឹងដើមឈើមុខផ្ទះរបស់នាងគូឲ្យខ្លាញឆ្កែព្រៃលូពីក្រោយផ្ទះគូឲ្យរន្ធត់ព្រឺព្រួចធ្វើឲ្យនាងខ្លាចរហូតដល់ថ្នាក់យកភួយគ្របខ្លួនយ៉ាងជិតក៏មានភាពភ័យខ្លាចដែលបានកើតឡើងរាល់រាត្រីបានធ្វើឲ្យនាងគិតថាឲ្យតែភ្លឺឡើងនាងនឹងវិច្ចបងវិច្ចទៅនៅជាមួយនឹងឪពុកម្ដាយរបស់នាងវិញហើយក៏ប៉ុន្តែបំណងនេះមិនបានដូចចិត្តនាងនោះឡើយដោយសារតែសម្រាប់ជើងចៅមួយក្រុមបាននឹងកំពុងតែខិតមករកផ្ទះរបស់នាងបន្តិចម្ដងបន្តិចម្ដងទៅហើយ
សំលេងធាក់ទ្វារឮសូរតែក្រាំងបុរសមាត់ធំសម្បុលខ្មៅចិញ្ចើមក្រាស់ពុកមាត់ហៀពីគុំត្រជាដល់ដើមកម្នាក់បានឈរកាន់កំភ្លើងខ្លីមួយដើមយ៉ាងមាំនៅនឹងមាត់ទ្វាររំដួលឃើញភ្លាមស្គាល់ច្បាស់ណាស់ថានាងនេះឈ្មោះថាសីហាជាដៃគូផឹកស៊ីរាល់ថ្ងៃជាមួយនឹងប្តីរបស់ខ្លួននាងភ័យណាស់តែមិនបានស្រែកអ្វីឡើយព្រោះពេលនេះចៅបានយកកំភ្លើងមកភ្ជង់នាងទៅហើយហើយមេចៅក៏ស្រែកឡើងថាណែមួយកូនអដែងចូលទៅទាញខ្នើយវាមើលមើលអាក្លេវាថាលុយវាឈ្នះលបែងច្រើនណាស់វាទុកនៅក្រោមខ្នើយហ្នឹងបុរសពីរនាក់ទៀតក៏បានដើរចូលទៅយ៉ាងលឿនដើម្បីទៅរកមើលលុយក្រោមខ្នើយរួចហើយកូនចៅម្នាក់ក៏បានឆ្លើយឡើងថាអត់មានឃើញលុយទេល្បងតែខ្ញុំមកក្រោះណាស់លោកអត់មានលុយអីទេកុំធ្វើបាបខ្ញុំអីលោកម្ចាស់ចៅបានធាក់រំដួលមួយជើងខ្ទាតទឹកខ្ទប់នឹងចិញ្ចាំងហើយក៏ស្រែកខ្លាំងខ្លាំងថាយើអាក្លេវាហ៊ានកុហកអញផងម្ដងនេះអញនឹងឲ្យវាស្ដាយក្រោយអស់មួយជីវិតដែលវាបានកុហកមេចៅដូចជាអញនេះនាយមេចៅសីហាយកកំភ្លើងទៅភ្ជង់លើរំដួលម្ដងទៀតរីឯរំដួលក៏ភ័យណាស់ហើយស្រែកអង្វរថាតែតែលោកម្ចាស់កុំសម្លាប់ខ្ញុំអីខ្ញុំមិនដឹងអីទេអាណិតកូនដែលនៅក្នុងពោះខ្ញុំផងលោកម្ចាស់ណាល្បងកុំសម្លាប់នាងអីល្បងនាងមានកូនផងណាមិនបានទេនាងនេះស្គាល់មុខមាត់យើងអស់ហើយបើទុកនាងនេះឲ្យនៅនាងនេះច្បាស់ជាប្រាប់ប៉ូលីសឲ្យមកចាប់យើងទាំងអស់គ្នានេះហើយណាឲ្យយើងសុំទោសផងរំដួលគឺអាក្លេវាជាអ្នកអួតប្រាប់យើងថាវាឈ្នះលបែងលុយច្រើនណាស់ត្រៀមទុកទិញឡានទិញផ្ទះទៀតផងបើនាងចង់បន្ទោសទៅបន្ទោសអាក្លេទៅដែលវាអួតយ៉ាងនេះនោះថាហើយមេចៅក៏បានយកកំភ្លើងបាញ់ជាច្រើនគ្រាប់ទៅលើរំដួលដែលកំពុងតែមានទម្ងន់នោះធ្វើឲ្យនាងស្លាប់ក្នុងថ្លុកឈាមយ៉ាងអណោចអធមរួចហើយចៅទាំងអស់គ្នានោះក៏បាននាំគ្នារត់យ៉ាងលឿនព្រោះខ្លាចអ្នកភូមិមកទាន់ក៏ប៉ុន្តែចៅទាំងនោះនៅមានគំនុំជាមួយនឹងនាយក្លេដោយសារតែនាយក្លេនេះបានកុហកពួកគេចំណែកឯខ្មោចរំដួលស្លាប់ទាំងបិទភ្នែកមិនជិតនៅយប់ដែលនាងបានស្លាប់នោះខ្យល់បក់យ៉ាងខ្លាំងរន្ទះភ្លឺផ្លេកពីពេញមេឃហាក់បង្ហាញពីកំហឹងក្រេវក្រោធរបស់នាងវិញ្ញាណនេះបានក្លាយទៅជាខ្មោចតៃហោងដ៏កាចសាហាវភ្លាមៗហើយក៏បានយកខ្លួនប្រាណរបស់នាងទៅលាក់កំបាំងមិនឲ្យនាយក្លេដឹងឡើយពេលដែលគេត្រឡប់មកវិញបានបន្តិចភ្លៀងក៏ធ្លាក់មកយ៉ាងខ្លាំងចំណែកឯនាយក្លេដើរមកផ្ទះទាំងស្រវឹងជោកជាំមកដល់ផ្ទះនាយក្លេបានឃើញប្រពន្ធរបស់ខ្លួនឈរ3កូនចាំគេនៅនឹងមុខផ្ទះនាយនេះភ្ញាក់ផ្អើលជាខ្លាំងព្រោះកូនទើបតែបាន5ខែសោះហេតុអ្វីក៏កើតលឿនម្ល៉េះហេតុនេះហើយគេក៏បានសួរឡើងថាយីអូនអីកូនពីណាគេនឹងកូនបងក្លេយំកូនបងកើតអីលឿនម៉េះក្រែងទើបតែពោះធំ5ខែតើអី8ខែហើយបងបងផឹកច្រើនពេកគួរក្បាលបងវង្វេងអស់ហើយបងចាំរាប់តាមអូនណាអឺ1 2 3ពីបានប៉ុន្មានហើយបងណែបានប្រមាណទេមិញអូនអូណែបាន7ហើយអូន8 9 អូ9មែនតើអូន
កូនយើងកើតបាត់ចាកើតបាត់ចាប់តាំងពីថ្ងៃនោះមកនាយឃ្លេតែងតែរស់នៅជាមួយប្រពន្ធរបស់គេដូចជាមនុស្សធម្មតាហើយពុំមានអ្នកភូមិណាបានដឹងថាប្រពន្ធនាយឃ្លេបានស្លាប់ក្រៅពីក្រុមចៅដែលសម្លាប់នាងនោះឡើយរីឯនាយឃ្លេដោយសារតែស្រឡាញ់កូនពេកក៏មិនសូវបានទៅផឹកស៊ីទៀតដែរគេបានខិតខំប្រឹងប្រែងធ្វើចំការហើយព្យាយាមកែប្រែខ្លួនជាមនុស្សល្អដើម្បីជាទីពឹងពំនាក់នៃគ្រួសាររបស់គេតែគួរឲ្យសោកស្ដាយការភ្ញាក់ខ្លួនរបស់គេពេលនេះយឺតពេលបាត់ទៅហើយចំណែកឯរំដួលព្រឹករស់នៅជាមនុស្សធម្មតាក៏ប៉ុន្តែមិនដែលចេញមកត្រូវពន្លឺព្រះអាទិត្យនោះទេរីឯពេលយប់វិញនាងរស់នៅដូចជាព្រាយប៉ុន្តែនាយឃ្លេមិនដែលដឹងថាប្រពន្ធរបស់ខ្លួនគឺជាខ្មោចនោះទេមានម្ដងនោះពលឹមដែលជាឪពុករបស់នាយឃ្លេបានមកលេងផ្ទះនាយឃ្លេដើម្បីសួរសុខទុក្ខកូននិងចៅដែលទើបតែឮដំណឹងថាទើបតែកើតហើយនោះថ្ងៃនោះដែរនាយឃ្លេមិនបាននៅផ្ទះនោះទេគឺគេបានចេញទៅធ្វើចំការតាំងពីព្រឹកមកម្ល៉េះគ្រាន់តែទៅជិតដល់មុខផ្ទះនាយឃ្លេភ្លាមមេឃក៏ចាប់ផ្ដើមងងឹតដូចជាយប់ពូលឹមឆ្ងល់ណាស់ក៏បាននិយាយតិចតិចទៅកាន់ខ្លួនឯងថាអេមេឃថ្ងៃនេះដូចជាងងឹតប្លែកសង្ស័យតែមេឃជិតភ្លៀងហើយឆ្កែចាប់ផ្ដើមលូចេញពីព្រៃក្រោយផ្ទះពូលឹមក្រឡេកទៅមាត់ទ្វារឃើញរំដួលកំពុងតែឈរបីកូននៅមាត់ច្រកទឹកមុខនាងស្រពាប់ស្រពោនហើយបានបន្តិចខ្លួននាងក៏មានចេញសុតតែដំបៅគ្រប់កន្លែងរលេះដៃរលេះជើងធ្លាក់មកលើដីពូលឹមឃើញភ្លៀមភ័យចង់កៀងបេះដូងហើយក៏រត់បោកក្រោយយ៉ាងលឿនរត់ផងស្រែកផងថារំដួលគឺជាខ្មោចនៅតាមផ្លូវរំដួលបានហោះតាមពីក្រោយគាត់មានកាន់ក្បាលផងស្រែកហៅពូលឹមថាពុកក្មេកចាំកូនផងពូលឹមភ័យអើយសែនភ័យគាត់រត់រហូតតាក់ជើងបោកក្បាលនឹងដុំថ្មសន្លប់បាត់មាត់ឈឹងទៅហើយខ្មោចរបស់រំដួលក៏រលាយបាត់ទៅលុះងើបពីសន្លប់ពូលឹមក៏រត់ទៅផ្ទះយ៉ាងលឿនហើយបានប្រាប់រឿងរ៉ាវទៅដល់ប្រពន្ធនិងដន្លងរបស់គាត់លុះប្រាប់ដំណឹងហើយនោះអ្នកទាំងអស់គ្នាមិនជឿពូលឹមនោះឡើយពូរឿននិងមីងនឿនដែលជាម្ដាយឪពុកបង្កើតរបស់រំដួលខឹងនឹងពូលឹមជាខ្លាំងហើយបានប្រកែកគ្នាជាមួយនឹងពូលឹមយ៉ាងខ្លាំងរហូតដល់ពួកគាត់សម្រេចចិត្តមកមើលដោយខ្លួនឯងផ្ទាល់លុះមកដល់ហេតុការស្រដៀងគ្នាក៏បានកើតឡើងដោយមេចាប់ផ្ដើមងងឹតពូរឿននិងមីងនឿនក៏ក្រឡេកទៅមើលក្នុងផ្ទះឃើញភ្លើងចង្កៀងផ្លុងផ្លុងមានពន្លឺចេញមកក្រៅពួកគាត់បានបើកទ្វារក្រាក់ហើយអើតមើលទៅក្នុងផ្ទះនោះស្រាប់តែធ្លាក់ថ្លើមក្ដុកព្រោះពួកគាត់បានឃើញខ្មោចរំដួលកំពុងតែដកកយ៉ាងវែងរីឯដៃក៏ធ្លាក់តោកតោកមកលើដីនៅក្បែរនាងមានកូនងាតូចមួយកំពុងតែញញឹមចេញថ្មិញសស្ញាញ់មើលទៅគួរឲ្យរន្ធត់ឥតគណនីភ
ភ្នែករបស់រំដួលធំធំលៀនលៀនពោពេញទៅដោយឈាមពូរឿននិងមីនឿនភ័យរត់សឹងតែមិនទាន់ចេញពីកន្លែងនោះដើម្បីសម្ដៅទៅផ្ទះរបស់ពូលឹមដើម្បីរកវិធីកំចាត់ខ្មោចនេះស្លេះត្រឹមនេះយើងមកនិទានអំពីពួកចៅមួយក្រុមដែលបានសម្លាប់រំដួលឯនោះវិញបានទៅជួបជាមួយនឹងនាយឃ្លេនៅឯចំការរបស់គេនាយឃ្លេឃើញហើយមិនបានដឹងថាក្រុមនេះជាក្រុមចៅដែលសម្លាប់ប្រពន្ធខ្លួននោះទេក៏ឈប់កាប់ដីបន្តិចហើយនិយាយជាមួយនឹងក្រុមចៅនោះមែឃ្លេយប់នឹងផឹកទៀតអត់អាអត់ទេប្រពន្ធអញកូនខ្ចីអញត្រូវតែរកស៊ីចិញ្ចឹមប្រពន្ធអញវិញក្រុមចៅលឺដូច្នេះហើយក៏ផ្អើលហើយក៏សួរនាយឃ្លេថាយីប្រពន្ធឯងអត់ទាន់ងាប់ទេយ៉ាងនិយាយស្អីអានេះប្រពន្ធអញកូនខ្ចីមើលវានិយាយក្រុមចៅទាំង3នាក់នេះមានការងឿនឆ្ងល់ជាខ្លាំងហើយក៏បានមើលមុខគ្នាដើរចេញបាត់ទៅនៅតាមផ្លូវអ្នកទាំង3នាក់នេះក៏បាននិយាយគ្នាអំពីរឿងរ៉ាវប្រពន្ធនាយឃ្លេមិនទាន់ស្លាប់ហើយក៏បានសម្រេចចិត្តលបទៅមើលឲ្យដឹងច្បាស់ពេលដែលទៅដល់អ្នកទាំង3ក៏បានអើតតាមប្រឡោះផ្ទះខាងក្រៅក៏ប៉ុន្តែអត់មានឃើញអ្វីសោះឡើយតែបានបន្តិចក្លិនស្អុយក៏បានភាយចេញពីក្នុងផ្ទះនោះមកនាយប៉ៃដែលជាកូនចៅឈរពីក្រោយក៏ចាប់ផ្ដើមរមាស់ជើងមិនដឹងជាមានស្អីមកខំលុះអោនទៅមើលក្រោមជើងស្រាប់តែឃើញក្បាលខ្មោចរំដួលកំពុងតែកកេរជើងរបស់ខ្លួននាយនេះភ្ញាក់ព្រឹតទាត់ក្បាលនោះមួយជើងផឹងហោះឡើងទៅជាប់ជាមួយនឹងចុងឈើហើយក្បាលនោះក៏ពោលឡើងថាអូយទាត់អីឈឺម្ល៉េះអាស្អីគេនេះអ្នកទាំង3នេះឃើញហើយភ័យលិចលាមួកលិចនោមស្អុយពេញទាំងខោម្នាក់ម្នាក់តែរត់ទៅណាមិនរួចនោះឡើយព្រោះដៃរបស់រំដួលចាប់ជើងកូនចៅទាំងពីរជាប់ចំណែកឯនាយសីហាដែលជាមេខ្លោងក៏ត្រូវកូនរបស់នាងអោបជើងឡើងខ្វិតហើយសើចចេញថ្មិញមើលទៅគួរឲ្យខ្លាចបំផុតបានបន្តិចឈាមនិងក្លិនស្អុយនៃខ្ទុះឈាមបានហូរចុះពីលើក្បាលរបស់អ្នកទាំង3មានសភាពគួរឲ្យខ្ពើមរអើមជាទីបំផុតនាយសីហាទ្រាំមិនបានក៏ភ័យរហូតលួសប្រលឹងដួលស្លាប់ភ្លាមៗនៅនឹងកន្លែងនោះទៅចំណែកឯកូនចៅរបស់គេក៏ត្រដររហូតដកជើងរួចហើយក៏រត់ចេញពីទីនោះបាត់ទៅក៏ប៉ុន្តែអ្នកទាំង2នេះក៏ភ័យរហូតបានខ្លាចទៅជាមនុស្សឆ្កួតដើរពេញទាំងភូមិហើយអ្នកភូមិនិយាយតតគ្នាថាអ្នកទាំងនេះឆ្កួតដោយសារផឹកស្រាច្រើនពេកដោយគ្មានអ្នកណាម្នាក់បានដឹងថាពីរអ្នកនេះត្រូវខ្មោចលងរហូតដល់លែងដឹងអីនោះទេរីឯសាកសពរបស់នាយសីហាឯនោះវិញក៏ត្រូវវិញ្ញាណខ្មោចរំដួលធ្វើឲ្យខ្លាចទៅជាខ្មោចអណ្ដែតទៅតាមទឹកយ៉ាងឆ្ងាយរហូតត្រីស៊ីខ្ទេចគ្មានសល់ឡើយនិទានអំពីឪពុកម្ដាយរបស់នាយឃ្លេឯនេះវិញមានថ្ងៃមួយក៏បានលួចទៅប្រាប់នាយឃ្លេដល់ចំការហើយនាយឃ្លេក៏បានប្រាប់រឿងមួយដល់ឪពុកម្ដាយរបស់ខ្លួនដែរថាខ្លួនទើបតែបានដឹងថាប្រពន្ធរបស់ខ្លួនគឺជាខ្មោចនៅពេលព្រឹកដែលខ្លួនរៀបចំខ្លួនចេញមកធ្វើចំការនេះកាលនោះនាយឃ្លេលីចប់នឹងចំណីអាហារមកចំការ
ហើយក៏បានផ្លិចក្រមានៅនឹងផ្ទះគេក៏បានបកទៅយកវិញតែក៏បានឃើញភ្លើងចម្លែកគេក៏បានអើតមើលពីប្រឡោះជញ្ជាំងផ្ទះរបស់ខ្លួនហើយក៏បានឃើញប្រពន្ធរបស់ខ្លួនកំពុងតែកេះដង្កូវពីដងខ្លួនរបស់នាងស៊ីឮដូច្នេះហើយឪពុកម្ដាយរបស់នាយឃ្លេក៏បាននាំនាយឃ្លេទៅវត្តដើម្បីពឹងពាក់លោកតាឲ្យជួយរកវិធីដោះស្រាយលុះទៅដល់លោកតាក៏បានធ្វើសមាធិដកវិញ្ញាណមកជួបជាមួយនឹងរំដួលមកដល់ភ្លាមរំដួលខឹងនឹងលោកតាខ្លាំងណាស់ហើយស្រែកក្រហឹមដាក់លោកតាយ៉ាងឮតែមាត់លោកតាសូត្រធម៌ជាប់មិនដាច់រហូតខ្មោចនេះឆេះក្តៅហើយរលាយទៅតាមកម្មផលរបស់ខ្លួនដែលបានសាងបាត់ទៅលោកតាក៏បានបើកភ្នែកមកវិញហើយក៏បានប្រាប់អ្នកទាំងអស់គ្នាឲ្យទៅរកមើលសាកសពរបស់រំដួលដែលវិញ្ញាណរបស់នាងបានលាក់ទុកជាយូរថ្ងៃមកហើយដើម្បីយកទៅធ្វើបុណ្យនិងឧទ្ទិសកុសលឲ្យនាងផងលុះទៅដល់អ្នកទាំងនោះក៏បានឃើញសាកសពរបស់នាងរលួយស្ទើរខ្ទេចខ្ទីទៅហើយហើយក៏នាំគ្នាយកសាកសពនោះទៅធ្វើបុណ្យទាំងសេចក្តីសោកសង្រេងជាទីបំផុតរួចហើយអ្នកទាំងអស់គ្នាក៏បានប្រាប់សមត្ថកិច្ចឲ្យជួយវេកមុខហេតុការណ៍ដើម្បីរកយុត្តិធម៌ឲ្យនាងផងដែរក្រោយពីប៉ូលីសធ្វើការស៊ើបអង្កេតទៅដឹងថានាយសីហានិងប៉ាក់ពុករបស់គេពីរអ្នកទៀតដែលបានឈ្លួតបាត់ហើយនោះគឺជាមេចៅប្រចាំភូមិនិងជាអ្នកសម្លាប់រំដួលផងដែរលើសពីនេះទៀតអ្នកទាំងបីនេះក៏ជាអ្នកបន្លំធ្វើជាព្រាយខ្លាដើម្បីបំភ័យអ្នកភូមិហើយខ្លួនពួកគេនឹងអាចចូលលួចម៉ូតូកង់របស់អ្នកភូមិបានតាមចិនក្រោយពីស៊ើបដឹងអស់ហើយប៉ូលីសក៏បាននាំខ្លួនអ្នកទាំងពីរដែលជាមនុស្សឆ្កួតនោះយកទៅព្យាបាលដើម្បីសួររកចម្លើយបន្តនិងកាត់ទោសទៅតាមផ្លូវច្បាប់ចំណែកឯនាយឃ្លេក្រោយដឹងរឿងរ៉ាវគ្រប់យ៉ាងក៏នឹកដឹងកំហុសរបស់ខ្លួនហើយសុខចិត្តចូលបួសលាចាកកាមកិលេសទាំងឡាយដើម្បីដើរតាមផ្លូវព្រះធម៌លែងដឹងឮរឿងមនុស្សលោកតទៅទៀតហើយលោកអ្នកទស្សនាជាទីរាប់អានរឿងខ្មោចប្រពន្ធអាក្លេសូមបញ្ចប់ដោយបរិបូរត្រឹមតែប៉ុណ្ណេះនីតិរឿងខ្មែរជា Channel ដែលផលិតរឿងនីតិជាភាសាខ្មែរជាពិសេសគឺរឿងខ្មោចនិងរឿងអប់រំផ្សេងៗបើលោកអ្នកចង់តាមដាននៅរឿងទាំងនោះសូមកុំភ្លេចចុច Subscribe ហើយដើម្បីកុំឲ្យខកខាននៅរឿងនីតិថ្មីៗសូមកុំភ្លេចចុចទៅលើសញ្ញាកណ្ដឹងដើម្បីទស្សនានៅរឿងនីតិជាច្រើនទៀតសូមចូលទៅកាន់ Channel នីតិរឿងខ្មែរឬចុចនៅ Link ខាងក្រោមវីដេអូបើលោកអ្នកពេញចិត្តនៅរឿងនីតិរបស់ Channel នីតិរឿងខ្មែរសូមកុំភ្លេចចុច Like និងចុច Share ដើម្បីចែករំលែកនៅរឿងទាំងនោះទៅដល់មិត្តភ័ក្តិនិងក្រុមគ្រួសារបើលោកអ្នកមានរឿងនីតិចង់បង្ហាញស្នាដៃសូមផ្ញើរឿងទាំងនោះទៅកាន់ Facebook Page របស់ Channel នីតិរឿងខ្មែរដែលមានឈ្មោះថានីតិរឿងខ្មែរសូមជូនពរលោកអ្នកឲ្យជួបប្រទះតែនឹងសេចក្តីសុខសេចក្តីចម្រើនរោគទទួលទានមានបានគ្រប់ក្រុមគ្រួសារមានដំណើរកំសាន្តទៅទីចិត្តទីឆ្ងាយសូមឲ្យជួបតែសុខសុវត្ថិភាពខ្ញុំបាទសូមអគុណនិងសូមគោរពលា